ត្រុសប្រកាសថាព្រះយេស៊ូវជាព្រះគ្រីស្ទថ្ងៃមួយពេលព្រះយេស៊ូវនៅអធិដ្ឋានដាច់ឡែកពីបណ្ដាជនពួកសាវកក៏នៅជាមួយព្រះអង្គដែរព្រះអង្គមានព្រះបន្ទូលសួរគេថាតើមហាជនទាំងឡាយថាខ្ញុំជានរណាពួកសាវកទូលឆ្លើយថាអ្នកខ្លះថាលោកគ្រូជាលោកយ៉ូហានបាទីអ្នកខ្លះថាលោកជាព្យាការីអេលីហើយអ្នកខ្លះទៀតថាលោកជាព្យាការីមួយរូបពីសម័យបុរាណដែលរស់ឡើងវិញព្រះយេស៊ូវសួរទៀតថាចុះអ្នករាល់គ្នាវិញតើអ្នករាល់គ្នាថាខ្ញុំជានរណាដែរលោកពេត្រុសទូលព្រះអង្គថាលោកជាព្រះគ្រីស្ទដែលព្រះជាម្ចាស់ចាត់ឲ្យមកព្រះយេស៊ូវក៏ហាមប្រាមគេមិនឲ្យនិយាយប្រាប់អ្នកណាជាដាច់ខាតព្រះអង្គមានព្រះបន្ទូលទៀតថាបុត្រមនុស្សត្រូវរងទុក្ខវេទនាយ៉ាងខ្លាំងពួកព្រឹទ្ធាចារ្យពួកនាយកបូជាចារ្យពួកបណ្ឌិតខាងវិន័យនឹងបោះបង់លោកចោលថែមទាំងសម្លាប់លោកទៀតផងប៉ុន្តែ3ថ្ងៃក្រោយមកលោកនឹងរស់ឡើងវិញនៅក្នុងថ្ងៃនេះបងប្អូននឹងសន្តាប់ជាមួយនឹងខ្ញុំបាទនៅក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អតាមសន្តលូកាជំពូក9ខ18ដល់ខ22នៅក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អនៅក្នុងថ្ងៃនេះយើងបានឮថាព្រះយេស៊ូវបានទៅអធិដ្ឋានដាច់ឡែកពីបណ្ដាជនជាមួយនឹងក្រុមសាវកយើងឃើញថាព្រះយេស៊ូវព្រះអង្គពិតជាមានទំនាក់ទំនងជាមួយព្រះបិតាតាមរយៈការអធិដ្ឋានហើយព្រះអង្គបានបង្រៀនឲ្យក្រុមសាវកចេះអធិដ្ឋានផងដែរនេះជារបៀបមួយដែលមុននឹងព្រះយេស៊ូវចាត់ក្រុមគ្រីស្ទូតឬក្រុមសាវកឲ្យទៅប្រកាសដំណឹងល្អព្រះយេស៊ូវបានបង្រៀនឬបានបង្ហាត់ឲ្យក្រុមសាវកគេចេះអធិដ្ឋាននិងឲ្យក្រុមសាវកដឹងថាពិតមែនការទំនាក់ទំនងជាមួយនឹងព្រះបិតាឬព្រះជាម្ចាស់ពិតជាមានសារៈសំខាន់ណាស់ហើយព្រះអង្គបានសួរយោបល់ក្រុមគ្រីស្ទូតអំពីសកម្មភាពរបស់ព្រះអង្គផ្ទាល់ក៏ដូចជាព្រះអង្គផ្ទាល់ដោយព្រះយេស៊ូវមានព្រះបន្ទូលទៅក្រុមសាវកថាតើមហាជនទាំងឡាយថាខ្ញុំជានរណា?នោះព្រះយេស៊ូវបានសួរក្រុមសាវកឲ្យក្រុមសាវកគេឆ្លើយហើយដោយសារក្រុមសាវកគេនៅជាមួយព្រះយេស៊ូវយ៉ាងយូរគេហូបបាយជាមួយព្រះយេស៊ូវគេធ្វើដំណើរជាមួយនឹងព្រះយេស៊ូវហើយបើគេនៅជាមួយព្រះយេស៊ូវយ៉ាងនេះតើគេគិតថាព្រះយេស៊ូវគឺជានរណា?នៅក្នុងនោះគេឆ្លើយថាអ្នកខ្លះថាលោកជាលោកយ៉ូហានបាទីសដែលសម្ដេចជនគេគិតថាលោកយ៉ូហានបាទីសនឹងរស់ឡើងវិញក្រោយពីស្ដេចហេរ៉ូតបានកាត់កសម្លាប់យ៉ូហានបាទីសឥឡូវក៏រស់ឡើងវិញអ្នកខ្លះគេថាព្រះយេស៊ូវគឺជាលោកយ៉ូហានបាទីសអ្នកខ្លះថាលោកជាព្យាករអេលីកាលពីសម័យមុនព្យាករអេលីបានស្លាប់ក៏ប៉ុន្តែឥឡូវព្យាករអេលីបានរស់ឡើងវិញហើយអ្នកខ្លះថាលោកជាព្យាករីសម័យបុរាណដែលរស់ឡើងវិញហើយនេះជាចម្លើយដែលក្រុមគ្រីស្ទូគេបានលើពីបណ្ដាជនអ្នកខ្លះគេថាលោកយ៉ូហានបាទីអ្នកខ្លះព្យាករីអេលីឬអ្នកខ្លះថាព្យាករីពីបុរាណក៏ប៉ុន្តែព្រះយេស៊ូវបានសួរក្រុមសាវកពួកបណ្ដាជនឬប្រជាជនគេថាអញ្ចេះថាអញ្ចោះយ៉ូហានបាទីសព្យាករីអេលីឬព្យាករីពីបុរាណចុះអ្នករាល់គ្នាវិញអ្នករាល់គ្នាដែលនៅជាមួយនឹងខ្ញុំរាល់ថ្ងៃឃើញខ្ញុំរាល់ថ្ងៃចុះអ្នករាល់គ្នាវិញតើអ្នករាល់គ្នាថាខ្ញុំជានរណាដែរនេះជាសំណួរដែលព្រះយេស៊ូវសួរទៅក្រុមសាវកយើងដឹងថានៅក្នុងចំណោមក្រុមសាវកនោះមានមាសាវកម្នាក់ដែលឆ្លើយថាលោកជាព្រះគ្រីស្ទជាព្រះជាម្ចាស់ចាត់ឲ្យមកហើយនេះនៅក្នុងចំណោមក្រុមគ្រីស្ទូតយើងឃើញសាវកសេឡាបានទទួលស្គាល់ថាពិតមែនព្រះយេស៊ូវគឺជាព្រះគ្រីស្ទព្រះយេស៊ូវគឺជាព្រះគ្រីស្ទដែលព្រះជាម្ចាស់បានចាត់ឲ្យមកហើយក៏ជាព្រះបុត្រារបស់ព្រះជាម្ចាស់ដែរហើយនេះនៅក្នុងចម្លើយរបស់សន្តសេឡាដែលឆ្លើយទៅព្រះយេស៊ូវគឺជាចម្លើយត្រឹមត្រូវគឺជាចម្លើយដ៏ពិតប្រាកដនិងជាចម្លើយដែលឥតបំភ្លើសជារៀងរាល់ថ្ងៃព្រះយេស៊ូវសួរយើងម្នាក់ៗដែរតើគ្រីស្ទបរិស័ទឬមនុស្សលោកចាត់ទុកព្រះអង្គគឺជាអ្នកណាប្រសិនបើយើងចាត់ទុកព្រះយេស៊ូវគឺជាព្រះគ្រីស្ទជាព្រះសង្គ្រោះចូលឲ្យយើងទុកចិត្តលើព្រះអង្គ
Hay tam riyak preh ang, nom ao yeung tutul ka song kru. Tam riyak preh Yisu, nom ao yeung men sikadei sang khem. Tam riyak preh Yisu, nom ao yeung men amno sabbai. Tam riyak preh Yisu, nom ao chivit rabah manu maneak men dam lai. Hay ni, cho ao yeung tuk chit leu preh Yisu. Tam riyak preh Yisu, pat man doi preh Yisu ban adithan preh Yisu, nơi chi mu yeung, preh ang kung គ្រូកលៈទេសៈទាំងអស់រាល់អំណរសប្បាយទុកព្រួយព្រះអង្គនៅជាមួយយើងព្រះអង្គមិនភ្លេចយើងទេហើយនេះជួយឲ្យយើងទុកចិត្តលើព្រះជាម្ចាស់ហើយសូមឲ្យយើងទទួលស្គាល់ថាពិតមែនព្រះអង្គគឺជាព្រះគ្រីស្ទគឺជាព្រះបុត្រារបស់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់ចាត់ឲ្យមកដោយនៅក្នុងធម៌ប្រកាសជំនឿខ្ញុំជឿលើព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ ហើយសូមឲ្យយើងចេះប្រកាសជំនឿរបស់យើងដោយសន្តិសិលាថាព្រះអង្គគឺជាព្រះគ្រីស្ទហើយយើងប្រកាសជំនឿរបស់យើងទៅដល់បងប្អូនអធិដែលទៀតឲ្យគេបានស្គាល់ព្រះយេស៊ូវអំពីធម៌មេត្តាករុណារបស់ព្រះអង្គផងដែរអាមែន